ចង់យំមកធានធីរ៉ាតូចបងប្អូនប្រហែលជាស្គាល់ពេញវិបុលសុកកូនសិលគ្រូឆ្នើមបានមកជង្គង់នេះអូយបងប្អូនមកថែមចង់យំផងអីផងបាទគ្រូធ្វើឲ្យវិបុលសុកមុខជូហួញចង់យំផងអីផងបងប្អូនទាំងអស់គ្នាបានមកជង្គង់គឺណែនមែនតើបងប្អូនបាទបន្តមកវិបុលសុកសមមកជង្គង់នេះវិញបាទណែនកលន់តែម្ដងបាទកីឡាករអេរ៉ង់បាទលេងបន្តការប្រកួតតែម្ដងបងប្អូនឥឡូវយើងមកមើលការប្រកួតរបស់គ្នាបងប្អូនបាទចូលមកវាយយើងតែម្ដង ឈប់ឈប់ឈប់បាទលោកសៅមនាងជំនួសសិនអាយ៉ាងម៉េចហើយបាទសម្រាប់ទីបលសុខបន្តការប្រកួតទៀតបាទអូយបាក់ស្ដាប់មួយបាទសង្ស័យដល់ចំទឹកគេបាទដងចេញព្រាមបែបនេះបែងទូនទួនអីយកហើយបាទកីឡាករអុយបេគីស្ថាននេះមិនធម្មតាទេបងបែបងប្អូនបាទចង់លេះឡាបន្តិចដែរសម្រាប់វិបុលសុខមិនបានថាអត់បញ្ហាបាទជង្គង់ស្ដាប់មួយវិបុលសុខបាក់ស្ដាំសងវិញអូហូបាទកីឡាករអុយបេគីស្ថាននេះក៏ហើយបាទពីឆ្លៃទៅញ៉ាំប៊ូស្រងចឹងតនឆ្វេងមួយពិតធំល្អណាស់ពីវិបុលសុខវិបុលសុខដើរចូលទៅបាទវិបុលសុខទៅហើយតដៃហើយបាទហយប៊ូស្រងមួយមកជង្គង់ស្ដាប់ទួយល្អណាស់ពីវិបុលសុខលោកសៅប៊ុនលឿនចាប់ញែកចេញពីគ្នាបាទតែម៉ារ៉ែនជូណូម៉ារ៉ែនជូណូមិនធម្មតាទេមកពីអុយបេគីស្ថានមកនៅកម្លាំងរបស់គេបាទល្អណាស់បាទជង្គង់ស្ដាំមួយវិបុលសុខអូហូបាទចូលជង្គង់អូយល្អណាស់បាទ 1 លោកសៅប៊ុនលឿនរាប់ 2 3 4 5 6 7 8 បន្តរិយាណា 9 លោកសៅប៊ុនលឿនឈប់តែម្ដងបាទ មែនតែនទៅមិនហ្នឹងពេញបលសុកចង់ងែមងាមណាបាទពេញបលសុកចូលទៅបងចង់ងែមងាមប៉ុន្តែយ៉ាងណាក៏សរសើរពេញបលសុកនៅធ្វើបានល្អទស្សនារូបភាពកន្លងមកទៅមើលបងប្អូន slow motion please នេះទស្សនាទៅអ្នកបោះជង្គង់សិនជង្គង់ស្ដាំចូលមកវិញទៅនេះប៉ុន្តែសុំតាមទឹកតិចសុំតាមទឹកដែរតែកីឡាកររបស់បីពិសានធ្វើឲ្យពេញបលសុកទឹកវៀតណាមបាទណែខាវឆ្វេងណែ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 អូថែមបាទណែកាប់ចានមកមួយនេះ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 ណាអូយស្រាវដែរណាពេញវិបុលសុកយ៉ាងណាធ្វើបានល្អអូយព្រលឹងចង់ស៊ីព្រលឹងដែរណាបាទការពីដើមទៅ បាទ ជំ អូ ទប់ មែនទេ របស់បលសុកណាចង់ជនីខ្ចីកន្លែងនេះពិបាកទប់ណាបាទអរលោកលោកស្រីអ្នកកញ្ញាជាទីមេត្រីអបអរសាទរនៃជ័យជំនះរបស់ពេជ្រវិបុលសុក។